ូមអរគុណដល់ក្រុមហ៊ុនជីបម៉ងដែលជាក្រុមហ៊ុនមេរបស់ក្រុមហ៊ុនខ្មែរបេវរេជីសដែលបានឧបត្ថម្ភថវិកា 50,000 ដុល្លារតាមរយៈក្រុមបាល់ទាត់គុនខ្មែរអូស្តាចូលរួមជាមួយមូលនិធិមន្ទីរពេទ្យគន្ធៈបុប្ផាកីឡាលោកសំខាន់ទៀតអរគុណសំខាន់